មីអំបញ្ញមិញនេះដោយសារប្រពន្ធបច្ចេកវិទ្យាបានអេរឺបន្តិចហើយយើងសូមបន្តផែនវេទិកាទូរទស្សន៍ព្រះអាទិត្យថ្ងៃនេះជាមួយនឹងលោកមុញសារ៉ាត់បន្តទៀតដូចជាការក្រុងទុករបស់យើងអំបញ្ញមិញគឺវេទិកាព្រះអាទិត្យថ្ងៃនេះជជែកពិភាក្សាអំពីផែនការមាតុភូមិនិវត្តរបស់លោកសំរងស៊ីដែលមិនមានការបដូរជំហរដូចជាការលើកឡើងរបស់លោកហ៊ុនសែននោះទេហើយឥឡូវនេះលោកមុញសារ៉ាត់បានចូលមកដល់បន្ទប់ផ្សាយតាមរយៈប្រព័ន្ធ Skype របស់ទូរទស្សន៍ព្រះអាទិត្យហើយសូមគណៈអាធិបតីសូមឆ្លៀតឱកាសជួបលោកមុញសារ៉ាត់តែម្ដងសូមចម្រើនពរលោកមុញសារ៉ាត់ណាសូមក្រាបថ្វាយបង្គំប្រជាជនហើយសូមជម្រាបសួរបងប្អូនប្រជាពលរដ្ឋទាំងអស់ជាពិសេសបងប្អូនប្រជាពលករដែលកំពុងតែត្រៀមខ្លួនយ៉ាងមមាញឹកដើម្បីរួមដំណើរជាមួយលោកប្រធានត្រឡប់ទៅស្រុកខ្មែរវិញនៅថ្ងៃទី9ខែវិច្ឆិកានេះបាទអរគុណលោកមុញសារ៉ាត់បើយើងតាមការរាយការណ៍មកពីរាជធានីភ្នំពេញប្រភពដែលអាចទុកចិត្តបានគឺជំនួយការខុទ្ទកាល័យនាយករដ្ឋមន្ត្រីហ៊ុនសែនបានពន្លែតពលរដ្ឋមានប្រាប់ការិយាល័យទូរទស្សន៍ព្រះអាទិត្យមុននេះបន្តិចថាហ៊ុនសែនមានការតក់ស្លុតនិងស្លន់ស្លោរហូតដល់និយាយទូរស័ព្ទ3ក្នុងពេលតែមួយតើការភ័យខ្លាចរបស់លោកហ៊ុនសែននៅក្នុងឆ្នាំ2019មាតុភូមិនិវត្តរបស់លោកសំរងស៊ីនិង2013នេះហេតុអ្វីបានក្នុងពេលនេះហ៊ុនសែនភ័យខ្លាចជាងពេលណាណាទាំងអស់សូមជួយលោកមិនស្រាត់គណៈរដ្ឋគុនតាមការពិតលោកហ៊ុនសែនគាត់ខ្លាចនឹងបង្ហាញអកិអកប្បកិរិយាខ្លាចនឹងមិនមែនតែថ្ងៃនេះដែលលោកហ៊ុនសែនព្យាយាមតំណាក់តំណងចេញបទបញ្ជាហើយនឹងទទួលការគេហៅទទួលការបកចង្អុលបង្ហាញអំពីព្រឹត្តិការណ៍ជុំវិញអ្វីដែលកំពុងតែកើតឡើងនៅឯព្រំដែននេះតាមរយៈទទួលទូរស័ព្ទ2ឬក៏3ក្នុងពេលតែមួយតែប៉ុណ្្នឹងទេគឺលោកហ៊ុនសែនបង្ហាញឲ្យយើងដឹងច្បាស់ពីចំណុចខ្សោយហើយចំណុចដែលគាត់ត្រូវបរាជ័យនៅក្នុងឆ្នាំ2019នេះតាំងពីពេលដែលគាត់រៀបយុទ្ធសាស្ត្រចាប់ផ្ដើមពង្រីកកម្លាំងចាប់ផ្ដើមពង្រីកកងទ័ពហើយចាប់ផ្ដើមប្រាយយុទ្ធនាការចុះគម្រាមហើយនឹងចាប់ចងដល់សកម្មជនរបស់យើងហ្នឹងគឺយើងបានមើលឃើញអំពីចំណុចខ្សោយដែលលោកហ៊ុនសែនដឹងខ្លួនច្បាស់ថាលោកនៅត្រូវបរាជ័យនៅក្នុងឆ្នាំ2019នេះហើយកត្តាដែលធ្វើឲ្យយើងធ្វើការសន្និដ្ឋានបាននោះគឺត្រង់ចំណុចថាលោកហ៊ុនសែនប្រសិនបើអ្វីដែលគាត់និយាយថាចង់ឲ្យលោកប្រធានសំរងស៊ីចូលទៅស្រុកវិញដើម្បីឲ្យទៅទទួលទោសទៅតាមអ្វីដែលជាសារក្រមឬក៏សារិការបស់តុលាការនោះបើសិនជាគាត់មានចេតនាអាចឲ្យលោកប្រធានចូលបាននៅក្នុងស្រុកមែនអ្វីគ្រប់យ៉ាងជីវិតនយោបាយរបស់លោកហ៊ុនសែនគឺចប់ទៅនឹងអញ្ចឹងការចេញមកបង្ហាញសកម្មភាពហើយនឹងការប្រតិកម្មទាំងប្រមាណខែកន្លងមកនេះយើងបានច្បាស់ថាយើងរយចំណុចខ្សោយរបស់លោកហ៊ុនសែនឃើញហើយអញ្ចឹងការដែលលោកហ៊ុនសែនថ្ងៃនេះទទួលឬក៏ខំបញ្ជាខំគ្រប់គ្រងស្ថានភាពគ្រប់យ៉ាងហ្នឹងលោកហ៊ុនសែនហាក់ដូចជាយឺតពេលរួចទៅហើយពីព្រោះតាមអ្វីដែលយើងដឹងពីខាងក្នុងមកអ្នកដែលត្រៀមខ្លួនដើម្បីក្បត់លោកហ៊ុនសែននឹងគឺគេបានបង្ហាញអំពីសកម្មភាពហើយនឹងការគ្រប់គ្រងដើម្បីធ្វើការផ្លាស់ប្ដូរជីវវិជំនាញជាមួយនឹងប្រជាពលរដ្ឋខ្មែរជាពិសេសគឺពួកគាត់ចង់ផ្លាស់ប្ដូររបបប្រជាការចង់ផ្លាស់ប្ដូរមេដឹកនាំដែលបម្រើផលប្រយោជន៍បរទេសជាពិសេសផ្លាស់ប្ដូរមេដឹកនាំដែលមាននានាការបម្រើផលប្រយោជន៍យួនហ្នឹងគឺគេចង់ផ្លាស់ប្ដូរណាស់ក៏ប៉ុន្តែគ្រាន់តែថាគេរងចាំពេលវេលាមួយថាតើគណៈបក្សសង្គ្រោះជាតិមានចំហររឿងមមហើយឬនៅគណៈបក្សសង្គ្រោះជាតិមានឆន្ទៈពិតប្រាកដក្នុងការធ្វើជាបង្គោលដ៏រឹងសម្រាប់ឲ្យគេមកតោងជាប់ដើម្បីធ្វើការផ្លាស់ប្ដូរហើយឬនៅ
អញ្ចឹងពេលនេះហើយជាពេលដែលល្អដែលបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសទាំងថ្នាក់ដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិទាំងសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិបដិញ្ញាចិត្តឲ្យបានបង្ហាញអំពីជំហរថាទោះជាក្នុងកាលៈទេសៈណាក៏ដោយយើងនៅតែរក្សាឆន្ទៈរបស់បងប្អូនប្រជាពលរដ្ឋយើងនៅតែមានបេសកកម្មទៅធ្វើការផ្លាស់ប្ដូររបបប្រជាការនេះដូច្នេះហើយនេះហើយគឺជាចំណុចដែលល្អដែលធ្វើឲ្យបងប្អូនជាពិសេសទីកងកម្លាំងដែលត្រៀមលក្ខណៈនឹងចូលរួមក្នុងការធ្វើការផ្លាស់ប្ដូរជាមួយយើងគាត់មានសង្ឃឹមរឿងដែលថារឿងលោកហ៊ុនសែនទូរស័ព្ទ2 3 4ហ្នឹងមានតាក់ទងច្រើនណាស់តាក់ទងតែនឹងរឿងសំខាន់គឺរឿងផ្ទៃក្នុងរបស់គាត់រឿងសំខាន់គឺរឿងយើងថាការផ្លាស់ប្ដូរនេះដំបូងឡើយគាត់បារម្ភតែពីរឿងថាខ្លាចបាត់បង់អំណាចខ្លាចបាត់បង់តួនាទីក្រុមគ្រួសាររបស់គាត់ក៏ប៉ុន្តែអ្វីដែលយើងចាប់បានចំពោះចុងក្រោយថ្មីថ្មីនេះគឺមានមន្ត្រីរាជការជាច្រើនដែលគេត្រៀមលក្ខណៈសម្រាប់ចូលមករួមក្នុងសកម្មភាពធ្វើការផ្លាស់ប្ដូរជាមួយនឹងគណៈបក្សសង្គ្រោះជាតិរបស់យើងអញ្ចឹងរឿងទាំងអស់នេះយើងអត់មានអ្វីដែលគួរចម្លែកទេសម្រាប់លោកហ៊ុនសែនក៏ប៉ុន្តែបើថាគាត់ចង់រារាំងថាមិនឲ្យគណៈបក្សសង្គ្រោះជាតិវិលត្រឡប់ទៅវិញបានឬក៏មិនឲ្យលោកប្រធានវិលត្រឡប់ទៅវិញបានអ្វីគ្រប់យ៉ាងលោកហ៊ុនសែនកំពុងតែមើលស្រាលស្ថានភាពពីព្រោះអ្វីដែលយើងជួបឧបសគ្គថ្ងៃនេះមិនមែនជាចំណុចបញ្ហាធំទេគឺវាគ្រាន់តែរឿងតូចតាចដែរបន្តិចទៀតខ្ញុំកណ្ដាលនឹងបកស្រាយឲ្យបងប្អូនប្រជាពលរដ្ឋជាពិសេសគឺសកម្មជនយើងនិងបងប្អូនពលករប្រជាពលរដ្ឋដែលកំពុងតែរងចាំការវិលត្រឡប់ដែរព្រះសាអំពីវត្តមានរបស់លោកប្រធានត្រឡប់ទៅស្រុកវិញហ្នឹងគឺខ្ញុំនឹងប្រាប់អំពីចំណុចខ្លះៗដែលយើងកំពុងតែមានជំនឿហើយមានសង្ឃឹមថាអ្វីស្រុកយ៉ាងវានឹងដើរទៅតាមផែនការរបស់យើងជាក់ជាមិនខានគណៈនិកុនអរគុណលោកមាញ់សរ៉ាត់បើតាមប្រភពពីគណៈបកសង្គ្រោះជាតិតែម្ដងលោកប្រធានស្ដីទីសំរងស៊ីមិនបានដូចជំហរទេឥឡូវនេះបានព្យាយាមទិញសម្បត្តិយន្តហោះរួចនៅក្នុងដៃហើយលោកសំរងស៊ីនឹងអញ្ជើញទៅដល់តំបន់អាស៊ានក្នុងថ្ងៃទី9នេះដដែលក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះគណៈទូរទស្សន៍ព្រះទឹកកម្ពុជានឹងធ្វើការសម្ភាសជាមួយនឹងប្រធានគណៈកម្មការផែនការមាតុភូមិនិវត្តគឺលោកជំទាវមុនសុហួរដែលកំពុងតែមានវត្តមាននៅក្នុងប្រទេសម៉ាឡេស៊ីស្រាប់ហើយលោកសំរងស៊ីផ្ដល់ជំរឹះ2ក្នុងការទិញសម្បត្តិយន្តហោះសាជាថ្មីនេះប៉ុន្តែយើងមើលឃើញថាក្រុមអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook មួយចំនួនដែលមាននិន្នាការការពារហ៊ុនសែនស្អប់លោកសំរងស៊ីមានលោកអ៊ូវិរៈជាដើមបានលើកឡើងអំបញ្ញមិញនេះថាមូលហេតុអ្វីបានលោកសំរងស៊ីទិញសម្បត្តិមានសម្បត្តិទិញមកហើយត្រឡប់ក្រោយវិញសូមចម្រើនពរដល់ប្រិយមិត្តទូរទស្សនិកជនឲ្យបានជ្រាបថាលោកអ៊ូវិរៈប្រហែលជាធ្វើជាល្ងង់មិនដឹងជាទូទៅកាលណាសម្បត្តិយន្តហោះក្រុមហ៊ុនខ្លះតម្រូវឲ្យយើងទិញត្រឡប់ទៅមកមានន័យថាទិញសម្បត្តិទៀងទៅទៀងមកទៅគេអនុញ្ញាតឲ្យក៏ប៉ុន្តែករណីលោកសំរងស៊ីដែលទៅស្រុកកំណើតខ្លួនឯងមិនទិញសម្បត្តិត្រឡប់មកវិញក៏មិនជាបញ្ហាចោទអីទេក៏ប៉ុន្តែលក្ខខណ្ឌខ្លះគេបង្ខំឲ្យយើងទិញសម្បត្តិទៀងទៅទៀងមកញាតិញោមប្រិយមិត្តទូរទស្សនិកជនបើសិនជាច្រឡំជាមួយនឹងភាសាអ្នកការពារហ៊ុនសែនគឺអ៊ូវិរៈនេះអាចនឹងធ្វើឲ្យយើងមានការមន្ទិលសង្ស័យថាលោកសំរងស៊ីហាក់បីដូចជាដូរជំហរមិន
ធ្វើដំណើរមកកាន់ព្រះរាជាណាចក្រកម្ពុជាតាមការគ្រោងទុកនោះទេក៏ប៉ុន្តែផ្ទុយទៅវិញឥឡូវនេះលោកសំរៀងស៊ីបានកក់សម្បត្តិយន្តហោះរួចទៅហើយញាតិញោមព្រះមិត្តទូទរកជនមកដល់មកនេះអ្នកដែលភ័យខ្លាំងជាងគេអ្នកដែលដឹងច្បាស់ជាងគេគឺហ៊ុនសែនដែលដឹងថាសំរៀងស៊ីមិនដូរចំហហើយសំរៀងស៊ីមានចំហរឹងមឹមក្នុងការធ្វើមេត្តាភូមិនិវត្តនេះក៏ប៉ុន្តែផ្ទុយទៅវិញអ្នកដែលដឹងហើយធ្វើមិនដឹងគឺក្រុមអ្នកដែលត្រឹមត្រូវលើកឡើងប្រឆាំងជាមួយនឹងសំរៀងស៊ីគ្រប់ពេលហើយគេចង់បានដំណោះស្រាយនយោបាយមួយដែលរងចាំអយអតិទេពយកលើកដាក់ជើងពៀនមកជូនពួកគេពួកគេអះអាងថាជាអ្នកគ្រប់គ្រងលោកកឹមសុខាក៏ប៉ុន្តែប្រសាសន៍របស់លោកកឹមសុខាក្នុងពេលដែលលោកធ្វើសកម្មភាពនយោបាយយ៉ាងសកម្មលោកបានផ្ដាច់ញាហើយលើកឡើងដល់អ្នកគ្រប់គ្រងលើកជាប្រសាសន៍ជូនអ្នកគ្រប់គ្រងរបស់លោកថាគ្មានសិទ្ធិសេរីភាពគ្មានប្រជាធិបតេយ្យគ្មានសុខសន្តិភាពណាគេលើកដាក់ជើងពៀនមកអុយនោះទេក៏ប៉ុន្តែក្រោយពីលោកកឹមសុខាជាប់ឃុំឃាំងក្រុមអ្នកជំនិតស្រឡាញ់លោកកឹមសុខាមិនត្រឹមតែរៀបរៀងលោកសំរៀងស៊ីនោះទេផ្ទុយទៅវិញគឺបំបាក់ស្មារតីអ្នកដែលអមដំណើរលោកសំរៀងស៊ីទាំងអស់នេះទោះជាពួកគេមិនបានបិទផ្លាកថាជាអ្នកគំត្រូលលោកហ៊ុនសែនយ៉ាងណាក៏ដោយក៏ប៉ុន្តែចេតនានៃការរៀបរៀងបង្ហោះសារក្តីបញ្ចេញមតិយោបល់ក្តីគឺមានន័យថាពួកគេកំពុងតែជួយឲ្យហ៊ុនសែនមានអិទ្ធិពលហើយធ្វើឲ្យយ៉ាងណាបរាជ័យដល់លោកសំរៀងស៊ីទាំងអស់នេះមិនមែនជាជំហរត្រឹមត្រូវទេចំណិនពូក្នុងគណៈពេលដែលប្រជាពលរដ្ឋទូទៅគេមើលឃើញថាលោកសំរៀងស៊ីមានចំហច្បាស់លាស់ក្នុងការធ្វើមេត្តាភូមិនិវត្តនេះដូច្នេះលោកម៉ុងសារ៉ាត់ហ៊ុនសែនបានដឹងច្បាស់ភ័យញាកខរហូតដល់ចាប់ទូរស័ព្ទ3ក្នុងពេលតែមួយចោះមូលហេតុអ្វីបានជាមានមនុស្សមួយចំនួនដែលតាំងខ្លួនថាជាអ្នកស្រឡាញ់កឹមសុខានិយមបែជាមកធ្វើជាបកាបញ្ចេញមតិទុយពីអ្វីដែលលោកហ៊ុនសែនកំពុងខ្លាចនេះតើពួកគេកំពុងមានបំណងអីតើពួកគេនេះកំពុងតែជួយឲ្យហ៊ុនសែនបាត់ភីឬក៏ពួកគេកំពុងតែបំបាក់សមរម្យដល់អ្នកតស៊ូសុំជួយលោកមិញស្រាប់ចំណុចនេះបើយើងមើលអំពីទស្សនវិជ្ជារួមដែលក្រុមពួកត្រង់ត្រូវដែលយើងហៅដែលយើងឲ្យរហស្សនាមគាត់ថាជាក្រុមពួកភាសាហ្នឹងគេហៅថាក្រុមពួកត្រង់ត្រូវក៏ប៉ុន្តែយើងមិនចង់និយាយអំពីពួកគាត់ទេអានឹងគឺជាទស្សនៈនយោបាយឬក៏ជាការយល់ឃើញរបស់ក្រុមគាត់ក៏ប៉ុន្តែយើងមិនអាចបានបែងចែកថាក្រុមណាជាក្រុមណាទេទោះបីជាការយល់ឃើញរបៀបណាក៏ដោយក៏ប៉ុន្តែខ្ញុំសូមលើកទឹកចិត្តបងប្អូនសកម្មជនហើយនិងបងប្អូនប្រជាពលរដ្ឋដែលទាមទារដែលស្ដេចឃ្លានការផ្លាស់ប្ដូរយើងត្រូវឈរលើជំហរតែមួយគត់ស្រីរបស់យើងពិតប្រាកដគឺអង្គើពលរលួយឬក៏ស្ត្រីរបស់យើងពិតប្រាកដគឺជាអ្នកដែលធ្វើឲ្យវិនិស្សកម្មដល់សេដ្ឋកិច្ចជាតិដល់សម្បត្តិធម្មជាតិរបស់ជាតិដល់បូរណភាពទឹកដីជាតិដល់កេរមរតករបស់ជាតិរឿងទាំងអស់ហ្នឹងអ្នកដែលបំផ្លាញអ្នកដែលធ្វើឲ្យបាត់បង់អ្វីអ្វីគ្រប់យ៉ាងដែលរបស់ជាតិអ្នកនោះគឺជាស្ត្រីរបស់ប្រជាពលរដ្ឋខ្មែរជាពិសេសគឺអ្នកដែលកំពុងតែរៀបចំគោលនយោបាយនិងយុទ្ធសាស្ត្រនយោបាយដើម្បីបំផ្លិចបំផ្លាញសេដ្ឋកិច្ចខ្មែរទោះបីរឿងដែលយើងដឹងទាំងអស់គ្នាហើយថាដំណើរនីតិភូមិនិវត្តរបស់គណៈបក្សសង្គ្រោះជាតិជាពិសេសលោកប្រធានសំរងស៊ីដែលធ្វើការវិលត្រឡប់ទៅវិញនេះគោលបំណងសំខាន់ធំជាងគេរបស់យើងគឺធ្វើយ៉ាងណាឲ្យដំណើរការនិងបរិយាកាសប្រជាធិបតេយ្យកើតឡើងនៅក្នុងប្រទេសកម្ពុជាឡើងវិញក្នុងពេលសកម្មនេះ
គឺក្នុងគោលបំណងធំធ្វើយ៉ាងណាឲ្យអន្តរជាតិគេទទួលស្គាល់ថាប្រទេសកម្ពុជាអាចនឹងទទួលបានឬក៏ធានាបានមកវិញនៅសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋខ្មែរបាននៅដំណើរការធម្មតានៃលទ្ធិប្រជាធិបតេយ្យនឹងឲ្យដែលនាំឲ្យបាននៅការថែទាំឲ្យតតទៅបាននៅប្រព័ន្ធអតអនុគ្រោះពន្ធយើងហៅ EBA ដែលយើងកំពុងតែខ្វាយខ្វល់អំពីបញ្ហាជីវភាពខ្វាយខ្វល់អំពីសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋខ្មែរទាំងផ្នែកជាតិទាំងផ្នែកមូលដ្ឋានជាពិសេសបងប្អូនដែលជាអាជីវករធំៗដែលគាត់មានមុខរបរជួញដូរក្រៅប្រទេសក្នុងប្រទេសពួកគាត់ទាំងអស់នឹងគាត់ខ្វាយខ្វល់ខ្លាំងណាស់ទៅទៅវិញលោកហ៊ុនសែនអត់ដែលបារម្ភអំពីបញ្ហារបស់សង្គមយើងនៅកន្លែងហ្នឹងទេគាត់បារម្ភតែរឿងមួយគឺគាត់ខ្លាចបាត់បង់អំណាចគ្រួសាររបស់គាត់តែប៉ុណ្ណឹងហើយអំណាចបពួករបស់គាត់តែប៉ុណ្ណឹងដូច្នេះហើយបានជាបងប្អូនដែលត្រូវងើបឡើងមកធ្វើការតស៊ូផ្លាស់ប្ដូរនៅពេលនេះគឺមិនមែនរឿងត្រឹមតែចង់បានការផ្លាស់ប្ដូររបស់ការផ្លាស់ប្ដូររបបផ្ដាច់ការតែមុខនឹងទេគឺយើងចង់បានទាំងស្ថិរភាពនយោបាយយើងចង់បានទាំងស្ថិរភាពសេដ្ឋកិច្ចយើងចង់បានទាំងប្រទេសយើងឲ្យមានឯករាជ្យភាពពិតប្រាកដដែលមិននៅក្រោមអាយ៉ងរបស់យួនបច្ចុប្បន្ននេះអញ្ចឹងរឿងដែលថារឿងលោកប្រធានមានសម្បត្តិយន្តហោះ2ឬក៏3ឬក៏អីយ៉ាងណាជួនកាលអ្នកនឹងចេតនាគ្រាន់តែជួយបំផោងព័ត៌មានឬក៏ធ្វើជាមធ្យោបាយអេកូព័ត៌មានឲ្យទៅគណៈបកប្រជាជនក្នុងគោលបំណងក្រែងបានផលលាភសក្ការៈណាមួយដើម្បីរស់ឬក៏ចេះតែនិយាយទៅដើម្បីយកសក់នៅក្នុងស្ថានភាពដែលចំបុកចំបល់បច្ចុប្បន្ននេះតែសម្រាប់លោកមន្ត្រីអាត្មាសូមទាញចំណាប់អារម្មណ៍បន្តិចសិនមុននឹងយើងបន្តការពិភាក្សាបន្ថែមទៀតសូមស្ដាប់សម្ដីរបស់ហ៊ុនសែនដែលបង្ហាញការភ័យខ្លាចពង្វែស្ថានភាពនេះយើងនឹងធ្វើការបកស្រាយទៅលើអ្វីដែលហ៊ុនសែនបានលើកឡើងដោយសារហ៊ុនសែនស្គាល់ទិដ្ឋភាពឬក៏ថាយល់ពីទិដ្ឋភាពនយោបាយមុងនេះច្បាស់ជាងអ្នកណាទាំងអស់ហ៊ុនសែនទេអ្នកខ្លាចដូច្នេះអ្នកដែលមិនខ្លាចគឺអ្នកដែលមិនយល់ពីនយោបាយហ៊ុនសែនច្រើនពោះដូច្នេះលោកហ៊ុនសែនបានលើកឡើងអំពាវនាវសូមគប់ប្រជារដ្ឋកុំភ័យខ្លាចសូមគំរត់ចេញពីទីក្រុងទៅជនបទឥឡូវនេះតើលោកហ៊ុនសែនមានគណិតយ៉ាងណាសូមស្ដាប់បន្តិចសិនច្រើនពោះខ្ញុំបានលើកតម្រឹងថាដោយសារមានកង្វល់ពីសំណាក់មាតាបិតាចំពោះកូនជាកម្មករនៅរាជធានីភ្នំពេញក៏មានមួយចំនួនបានសុំឲ្យកូនត្រឡប់ទៅផ្ទះខ្លាចគេវាយគ្នាសុំបញ្ជាក់ត្រឡប់ទៅវិញទៅវាគ្មាននរណាគេវាយគ្នានៅកណ្ដាលក្រុកភ្នំពេញទេព្រោះបើសិនគេទៅធ្វើសកម្មភាពគេធ្វើសកម្មភាពតែចំពោះមុខសញ្ញា9អ្នកតែប៉ុណ្ណោះយ៉ាងច្រើន9អ្នកប៉ុន្តែអា9នេះវាមិនមកទេកុំទៅឆ្ងល់ពេកឥឡូវវាទៅពញាសមុទ្រយន្តហោះចេញពីប៉ារីមកថ្ងៃ9ឯដោះវាមិនមកថ្ងៃ7ឆ្លងកាត់ថៃថ្ងៃ8ហើយមកដល់ស្រុកខ្មែរថ្ងៃ9ទេវាថ្ងៃ20នោះហើយវាថ្ងៃ10បានចេញពីប៉ារីហើយមិនប្រកាសតែចេញទេមិនប្រកាសតែចេញទេហើយបើគេធ្វើសកម្មភាពក៏គេធ្វើសកម្មភាពតែមុខសញ្ញាដែលមានសាលដីកាតឡាកាតែប៉ុណ្ណោះដែលយើងមិនអាចអត់អន់ឲ្យបានទេហើយសូមអរគុណចំពោះកិច្ចសហប្រតិបត្តិការរបស់ឥណ្ឌូនេស៊ីម៉ាឡេស៊ីជាពិសេសព្រះរាជាណាចក្រថៃដែលអាដាមនាយករដ្ឋមន្ត្រីប្រយុទ្ធចន្ទ្រោចារបានចេញមកថ្លែងកាលពីម្សិលមិញ
ហើយក្នុងរយៈពេលដែលខ្ញុំទៅប្រជុំអាស៊ានខ្ញុំក៏បានធ្វើទៅការជាមួយនឹងដៃគូទាំងអស់នៅក្នុងអាស៊ានរបស់យើងដែលនេះគឺជាផ្នែកមួយដ៏សំខាន់ដែលជួយរួមចំណែកទៅដល់ស្ថិរភាពរបស់ប្រទេសมันមានការចាំបាច់ដើម្បីនឹងការទិញតាក់ខ្លះទៅទិញនេះទិញនោះទុកប៉ុន្តែជាទូទៅនៅតាមទីផ្សារការលក់ដូរមិនទាន់មានអតិផរណាឲ្យកើតឡើងទេគ្មានណាជួលចំលទៅតាមហើយវាខ្លាំងតាមទៅ Facebook ទេកុំឆ្ងល់ពេកវាខ្លាំងបានតែអាហ្នឹងប៉ុន្តែដល់ទៅពេលគេដាក់គប់ទៅវិញគឺវានៅត្រឹមប្រហ្នឹងរឿងអីចាប់រាំទៅដូរសមុទ្រយន្តហោះបាត់ទៅហើយហើយតែចាំឆ្លប់អាពេលមកដល់បាងកកហ្នឹងគេឲ្យត្រឡប់ទៅវិញអរគុណលោកមួយចរិតដោយលោកបានស្ដាប់អំបិញមិញហើយថាលោកសំរងស៊ីបានដូរប៉ុន្តែផ្ទុយទៅវិញយើងមើលឃើញទិដ្ឋភាពពីលោកសំរងស៊ីអត់ដូរទេហ៊ុនសែនទេដែលផ្ញើលិខិតទៅកាន់ប្រទេសសមាជិកអាស៊ានមិនអោយដឹកលោកសំរងស៊ីនេះទិដ្ឋភាពទី1ទិដ្ឋភាពទី2គាត់លើកឡើងថានៅលើទីផ្សារមិនទាន់មានបញ្ហាអតិបរណាអីទេក៏ប៉ុន្តែនេះជាការលាក់គំនួយពើដែលមានដែលទូរទស្សន៍ព្រះទឹតបានទទួលពីខេត្តស៊ីមរៀបតែមួយថ្ងៃនេះគឺមានផ្សារធំធំជាច្រើនត្រីមបិទទ្វារ3ថ្ងៃដោយសារគេមានការភ័យខ្លាចហើយប្រជាពលរដ្ឋបង្ហាញជំហររត់សູ້គ្នាពីនេះទៅនោះពីនោះទៅនោះថាតើលោកសំរងស៊ីឆ្លងកាត់ខេត្តស៊ីមរៀបដែរឬទេដោយសារស៊ីមរៀបនេះគឺជាសម្បុកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិទាញចំណាប់អារម្មណ៍ប្រិយមិត្តទូរទស្សន៍ឯកជនមកចាប់អារម្មណ៍ជាមួយនឹងមតិលោកមុនច្រាតវិញតើលោកយល់ឃើញយ៉ាងណាដែលមូនសែនលើកឡើងថាសំរងស៊ីខ្លាំងបានតែតាម Facebook ទេសម្បត្តិយន្តហោះក៏ដូរធ្វើអីតាមអំពើចិត្តក្នុងគណៈពេលដែលគណៈកម្មការមាតុភូមិនិវត្តបានទិញសម្បត្តិជូនលោកសំរងស៊ីរួចហើយលោកសំរងស៊ីនឹងមកដល់ថ្ងៃទី9តាមការក្រុងទុកដាក់ដែលនេះចំណុច1ហើយបើសិនជាលោកហ៊ុនសែនមើលឃើញថាសំរងស៊ីខ្លាំងបានតែតាម Facebook ចុះចាំបាក់ព្រមមានឲ្យដកឡាយពីផេកសំរងស៊ីទៅអីចុះចាំបាក់ចាប់អ្នកឡាយផេកសំរងស៊ីទៅអីទាំងអស់នេះតើអ្វីដែលលោកហ៊ុនសែនមានមតិអំបញ្ញមិញនេះគ្រាន់តែជាការបង្ហាញពីការភ័យខ្លាចរបស់ខ្លួនឬក៏គ្រាន់តែជាការបំពងព័ត៌មានលោកមួយស្រាប់សូមជឿអ្វីដែលលោកហ៊ុនសែនលើកគឺគ្រាន់តែជាកលល្បិចចិត្តសាស្ត្រដើម្បីលួងមន្ត្រីហើយនឹងលួងសកម្មជនគណៈបកសង្គ្រោះជាតិរបស់អស់គណៈបកប្រជាជនដើម្បីឲ្យគណៈបកប្រជាជននឹងជឿទៅលើអ្វីដែលលោកហ៊ុនសែននិយាយក៏ប៉ុន្តែសមាជិករបស់គណៈបកប្រជាជនដែលរស់នៅទូទាំងប្រទេសគេឃើញទិដ្ឋភាពនឹងច្បាស់ជាងលោកហ៊ុនសែនក៏ប៉ុន្តែគ្រាន់តែពួកអ្នកដែលទៅរាយការណ៍អស់លោកដែលនៅចំណិតជាមួយលោកហ៊ុនសែននឹងមិនហ៊ានរាយការណ៍អំពីចំណិតខ្សោយរបស់គណៈបព្វជិជនដែលកំពុងតែថមថយដែលកំពុងតែគេហៅបាក់ស្បាតឬក៏យើងហៅថាកោតក្រែងអំពីកម្លាំងមហាជនរបស់គណៈបព្វសង្គ្រោះជាតិប៉ុន្តែចាប់សម្ដីរបស់លោកហ៊ុនសែនដែលនិយាយអំពីចំណុចត្រង់ថាវានឹងគ្មានសង្គ្រាមអីទេមុខសញ្ញារបស់គេតែ9នាក់អានឹងគឺលោកហ៊ុនសែនហាក់ដូចជាបានបង្ហាញអ្វីមួយប្រាប់យើងថាសូមឲ្យបងប្អូនប្រជាពលរដ្ឋក្រោកឈរវាមិនគ្មានសង្គ្រាមអីទេលោកហ៊ុនសែនមិនហ៊ានបង្ហូរឈាមទេហើយការបង្ហូរឈាមប្រជាពលរដ្ឋនេះដាច់ខាតលោកហ៊ុនសែនកោសក៏មិនហ៊ានដែរអត់ហ៊ានដាច់ខាតដូចជាករណីលោកប្រធានសំរងស៊ីដែលគាត់ថាហេតុអីបានជាបដូកម្មវិធីវិលត្រឡប់អីយ៉ាងណាលោកហ៊ុនសែនខ្លួនឯងតែដែលលេបសម្ដីខ្លួនឯងដោយអ្វីដែលព្រះអង្គមានពុទ្ធកាអញ្ចឹងព្រះអង្គថាឬថារឿងអីដែលទៅចេញលិខិតបង្គោលប្រកាសឲ្យសហគមន៍អាស៊ាននឹងជួយ
រៀបរៀងដំណើររបស់លោកប្រធានសំរងស៊ីពីប្រកាសវិលត្រឡប់របស់លោកប្រធានសំរងស៊ីត្រឡប់ទៅកម្ពុជាវិញជាការបង្កឲ្យមានអស្ថិរភាពអីជាដើមឡើងនឹងឡាក់ក៏ប៉ុន្តែប្រទេសនៅអាស៊ាននេះគេយល់ច្បាស់អំពីអ្វីដែលជាយុទ្ធសាស្ត្រនយោបាយរបស់លោកហ៊ុនសែនអ្វីដែលលោកហ៊ុនសែនចង់បានគឺបង្ក្រាបកម្លាំងប្រឆាំងគឺបង្ក្រាបពលរដ្ឋប្រជាធិបតេយ្យដូច្នេះក្នុងចំណុចដែលថាអរគុណឥណ្ឌូនេស៊ីអរគុណម៉ាឡេស៊ីត្រូវហើយម៉ាឡេស៊ីឥណ្ឌូនេស៊ីគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិ 100% ហើយទោះជាយ៉ាងណាក៏ដោយការដែលមិនបានធ្វើវត្តមានដែលឬក៏ការហោះចូលទៅប្រទេសថៃថ្ងៃនេះមិនមែនរឿងអ្វីចម្លែកទេដោយអ្វីដែលព្រះអង្គតែមានពតិការពីខាងដើមអញ្ចឹងគឺថាវាតកតងទៅនឹងប្រព័ន្ធបច្ចេកទេសដែលលោកប្រធានបានបង្ហោះលិខិតសម្បត្តិយន្តហោះដែលមានទាំងលេខកូដ login សម្រាប់ verify សម្រាប់ធ្វើការបាក់ប្រូឬក៏បដូរងាយស្រួលគេចូលទៅកែទិន្នន័យគឺជាបច្ចេកទេសដែលយើងទទួលស្គាល់ថាយើងខ្វះការប្រុងប្រយ័ត្នដោយសារយើងមិនមែនជាមនុស្សដែលមានល្បិចកលយើងមកគិតថាអ្វីដែលយើងធ្វើគឺដោយសុចរិតដោយទៀងត្រង់យើងបង្ហាញមហាជនឲ្យគេឃើញថានេះគឺជាចេតនានេះគឺជាផែនការអរគុណលោកមន្ត្រីតែមិនចង់ដឹងថាយើងទៅកន្លែងណាទៅរបៀបណាក៏ប៉ុន្តែដល់ពេលយើងដាក់កាលវិភាគដាក់ថ្ងៃដាក់ខែដាក់អីចឹងតែឥឡូវនេះគាត់ខ្វល់ខ្វាយអញ្ចឹងងាកមករឿងលោកប្រយុទ្ធច័ន្ទអាចារ្យដែលអ្វីដែលលោកហ៊ុនសែននិយាយថាគេបានប្រកាសថាមិនទទួលឬក៏យ៉ាងណានឹងតាមការពិតលោកហ៊ុនសែនមិននិយាយការពិតទេលោកប្រយុទ្ធគាត់គ្រាន់តែថ្លែងថាអាចនឹងមិនអនុញ្ញាតក៏ប៉ុន្តែមិនមែនមានន័យថាមិនអោយទេទោះជាយ៉ាងណាក៏ដោយការចរចាហើយនឹងទ្វារក្រោយរបស់ប្រទេសថៃពីព្រោះប្រទេសថៃនៅមានផលប្រយោជន៍អំពីវត្តមានរបស់គណៈបក្សប្រជាធិបតេយ្យទីពិសេសគឺវត្តមានរបស់គណៈបក្សសង្គ្រោះជាតិដែលឆ្លងកាត់ឬក៏មានការជួយគ្រប់គ្រងពីប្រទេសថៃប្រទេសថៃនឹងមានចំណេញច្រើនតកតងនឹងចំណេញរបស់ប្រទេសថៃមានជាង4000លានដុល្លារក្នុងមួយឆ្នាំអំពី GSP ជាមួយនឹងសហរដ្ឋអាមេរិកដូច្នេះថៃចង់មិនចង់គឺត្រូវតែសម្របសម្រួលដើម្បីបង្ហាញអំពីជំហរការពារអ្នកវិជាតវតៃដូច្នេះរឿងនេះលោកហ៊ុនសែនកុំឲ្យច្រឡំថ្ងៃមុខថ្ងៃនោះម៉ងនោះបើសិនជាលោកហ៊ុនសែនកំពុងតែបិទច្រកប៉ោយប៉ែតចុះបើសិនជាវត្តមានរបស់លោកប្រធានកើតឡើងនៅឯបោជតំតើលោកហ៊ុនសែនមានដំណោះស្រាយរបៀបណាឬពោះថ្ងៃណាពេលណាយើងអាចដឹងទេប៉ុន្តែសកម្មភាពនឹងដំណើរទៅមុខរបស់គណៈបក្សសង្គ្រោះជាតិអត់មានផ្លាស់ប្ដូរទេថ្ងៃ9ខែវិច្ឆិកាគឺជាព្រឹត្តិការណ៍ដែលត្រូវតែធ្វើការផ្លាស់ប្ដូររបបផ្ដាច់ការនេះអូខេលោកមួយសារ៉ាត់ស្របពេលតែមួយនោះលោកហ៊ុនសែនក៏បានហៅថាបើសិនជាថៃមិនអុយឆ្លងកាត់មិនក៏មិនជិះយន្តហោះទៅចុះនៅស៊ីមរៀបហ៊ុនសែននិយាយនេះហាក់បីដូចជាមិននឹកឃើញក្តីអាម៉ាស់របស់ខ្លួនដែលដឹកនាំយូរណាស់អ្នកវិនិយោគគ្មានអ្នកណាគេមានហ៊ានទៅវិនិយោគដោយសារអំពើពុករលួយខ្លាំងពេកនិយាយពីពលានយន្តហោះនឹកថាធ្វើកលែងនេះនឹកថាធ្វើកលែងនោះដើម្បីឲ្យដីឡើងថ្លៃក្រុមនៃរដ្ឋទិញដីជឿនកោះគ្នាបណ្ដាញប្រជាពលរដ្ឋដុតទៀសប្រជាពលរដ្ឋចោលក៏ប៉ុន្តែយើងមិនឃើញមានជើងយន្តហោះសូម្បីមួយហោះហើរពីអឺរ៉ុបឆ្ពោះទៅកាន់កម្ពុជាអត់ទាន់មានទេដូច្នេះនិយាយនឹងបើប្រជាពលរដ្ឋទូទៅមិនបានតាមដានទិដ្ឋភាពនោះហាក់បីដូចជាជឿហ៊ុនសែនក៏ប៉ុន្តែមកនេះមិនមែនទេញាតិញោមសូមទាញបញ្ជាក់ចំណាប់អបញ្ជាអត្តន័យទៅលើអ្វីដែលលោកមញ្ជរ័តបានលើកឡើងអំពីរដ្ឋាភិបាលថៃយើងមើលឃើញថាមកដល់ម៉ោងនេះរដ្ឋាភិបាលថៃមិនទាន់បានចេញលិខិតជាផ្លូវការដែលនាយករដ្ឋមន្ត្រីប្រយុទ្ធច័ន្ទអ៊ូចានិយាយបដិសេធជាលក្ខណៈ official
ផ្លូវការពីក្រសួងការបរទេសរបស់រដ្ឋាភិបាលថៃឬក្រសួងបាលថៃនៅឡើយដូច្នេះច្រកនៅមាននៅឡើយហេតុដូច្នេះហើយបានសមរាសីមានភាពប្រកាសនិយមថាគិតនឹងបន្តដំណើរហើយលោកមញ្ញសរ័តបានលើកឡើងអំពីផលប្រយោជន៍ប្រទេសថៃដែលបានហើយមិនមែនបានតែពីសហរដ្ឋអាមេរិកដែលជាដៃគូប្រជាធិបតេយ្យទេប្រទេសថៃបានផលប្រយោជន៍ច្រើនណាស់ពីប្រជាពលរដ្ឋខ្មែរជាពិសេសពីពលករបើពលករខ្មែរងើបតវ៉ាថៃនឹងកើតបញ្ហាសេដ្ឋកិច្ចរឿងមួយរឿងទី2ទេក្រុមហ៊ុនអាកាសចររបស់ថៃ Airway បានផលប្រយោជន៍យ៉ាងច្រើនសន្ធឹកសន្ធាប់ពីអតិថិជនខ្មែរយើងរួមទាំងសមាជិកគណៈបក្សសង្គ្រោះជាតិផងដែរមកដល់ម៉ោងនេះគណៈបក្សសង្គ្រោះជាតិមិនទាន់មានផែនការយ៉ាងណាទេក៏ប៉ុន្តែប្រជាពលរដ្ឋអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិទូទៅនឹងធ្វើយុទ្ធនាការពហិការមិនប្រើប្រាស់សេវាកម្មថៃអ៊ីវេស្របពេលតែមួយដែលថៃអ៊ីវេកំពុងតែដំក្បាលចុះលែងហ៊ានធ្វើការហោះហើរនៅក្នុងឆ្នាំ2000ពាក់កណ្ដាល2020ទៅកាន់កម្ពុជាយើងមើលឃើញថាដំណើរការដែលអាចបិទបញ្ចប់សេវាកម្មរបស់ថៃបានតាមរយៈការធ្វើពហិការយើងនឹងធ្វើយុទ្ធនាការពហិការដោយសារថៃហ៊ានធ្វើការសម្របថៃអ៊ីវេធ្វើការសម្របសម្រួលជាមួយពួកជួនផ្ដាច់ការទាំងអស់នេះយើងទទួលយកអត់បានលោកមកស្រាប់ដោយសារពេលវេលាយើងរត់ឥឡូវយើងសូមស្ដាប់អ្វីដែលលូនសែនបានអួតថាកណាចង់បន្ថែមលើបញ្ហានេះបន្តិចគុណអូខេនេះតកតងទៅនឹងយុទ្ធសាស្ត្រហើយវាតកតងទៅនឹងកម្លាំងគ្រប់គ្រងហើយនឹងអ្វីដែលកម្លាំងរបស់ពជាពលករយើងនៅក្នុងប្រទេសចង់ឮចង់ស្ដាប់ពីព្រោះអ្វីដែលប្រទេសថៃឈរបច្ចុប្បន្ននេះសូមជម្រាបទៅរដ្ឋាភិបាលខ្មែរថាប្រសិនបើសិនជាអ្វីដែលរដ្ឋាភិបាលថៃគៀបសង្កត់ឬក៏សហការជាមួយនឹងរបបផ្ដាច់ការរបស់លោកហ៊ុនសែនមែនកម្លាំងពលករកម្លាំងរបស់សង្គ្រោះជាតិដែលមកជ្រកកោននៅលើទឹកដីថៃមិនបានដល់ជាង2ឆ្នាំដោយបច្ចុប្បន្ននឹងទេដូច្នេះលោកហ៊ុនសែនកុំសម្លសម័យមើលឃើញតែអ្វីដែលលោកសន្និដ្ឋានថាអាចនឹងជាលទ្ធផលអំណាចប្រាគ្រប់គ្រងរបស់លោកបានមកលើទឹកដីថៃត្រូវចាំថាទឹកដីថៃប្រទេសថៃគេមានអធិបតេយ្យរបស់ប្រទេសគេដូច្នេះលោកហ៊ុនសែនមិនមែនចង់ធ្វើអ្វីបានតាមអំពើចិត្តទេរឿងដែលយើងមើលឃើញនៅប្រទេសថៃអាចនឹងឲ្យចន្លោះណាមួយខាងស្វាក្រោយសម្រាប់ដំណើរកិច្ចការរបស់យើងទៅធ្វើឲ្យមានទំនុកនិវត្តដើម្បីរំដោះឬក៏សង្គ្រោះប្រទេសជាតិយើងឲ្យផុតពីរបបផ្ដាច់ការហ្នឹងវាជាឆន្ទៈវាជាគេហៅ motivation របស់អន្តរជាតិជាពិសេសភ្នាក់ងារឬក៏ដៃគូអភិវឌ្ឍរបស់ប្រទេសថៃហ្នឹងជាមិត្តល្អរបស់សង្គ្រោះជាតិទាំងអស់ហើយប្រទេសថៃរាល់ថ្ងៃក៏មិនមែនជាប្រទេសដឹកនាំដោយគណៈបកគេហៅរដ្ឋាភិបាលឯកបកដែរនៅក្នុងនោះយើងឃើញគណៈបកប្រជាធិបតេយ្យដែលជាមិត្តល្អរបស់គណៈបក្សសង្គ្រោះជាតិយើងក៏រួមសហការធ្វើកិច្ចការនៅក្នុងប្រទេសថៃដែរនៅក្នុងរដ្ឋាភិបាលថៃដែរដូច្នេះចង់មិនចង់ថ្ងៃណាមួយដែលលោកហ៊ុនសែនកំពុងតែទាមទារថាចង់ឲ្យលោកប្រធានហោះហើរទៅចុះនៅក្រុងសៀមរាបឬក៏នៅបូជតុងតែម្ដងអាចកើតឡើងដាក់ជាយះខាងហេតុក៏មិនដឹងដូច្នេះសូមឲ្យកម្លាំងបងប្អូនប្រជាពលរដ្ឋដែលនៅខាងក្នុងដោយខ្ញុំគណៈបានពិតប្រកេនហើយនឹងជម្រាបជូនបងប្អូនហើយថាកម្លាំងដែលត្រូវទៅធ្វើការផ្លាស់ប្ដូររបបផ្ដាច់ការនេះមិនមែនជាពលករនៅប្រទេសថៃទាំងអស់នឹងទេតាមការពិតអ្នកដែលត្រូវផ្លាស់ប្ដូររបបផ្ដាច់ការនេះគឺបានត្រៀមលក្ខណៈដើម្បីក្រោកឈរនៅក្នុងពេលតែមួយជាមួយគ្នាហើយអ្នកទាំងអស់នឹងនៅក្បែររបងផ្ទះរបស់លោកហ៊ុនសែនរួចហើយកន្លែងនេះក
កណាសូមបញ្ជាក់ម្ដងទៀតសម្រាប់ឲ្យលោកហ៊ុនសែនបានយល់អំពីថាដំណើរការនៃការវិលត្រឡប់ទៅធ្វើការផ្លាស់ប្ដូរនិងធ្វើយ៉ាងណាឲ្យរបបផ្ដាច់ការរលំរលាយគឺវានឹងកើតឡើងនៅក្នុងពេលដ៏ខ្លីខាងមុខនេះអញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នាកុំអាលអស់សង្ឃឹមពេលវេលាយើងមានបេសកកម្មយើងនៅតែទៅមុខទិសដៅយើងនៅដដែលអរគុណលោកមនសារ៉ាត់ឥឡូវនេះយើងមើលឃើញថាទិដ្ឋភាពជារួមទូទៅច្រករបស់គណៈបក្សសង្គ្រោះជាតិនឹងថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនៅតែមានដដែលអ្វីដែលលោកហ៊ុនសែនថ្លែងអំណរគុណដល់រដ្ឋាភិបាលឥណ្ឌូនេស៊ីឥណ្ឌូនេស៊ីគេអត់មានធ្វើតាមទេបើសិនជាឥណ្ឌូនេស៊ីធ្វើតាមគេចាប់លោកជំទាវមួសហួរបាត់ហើយដូច្នេះយើងសូមបដិសេធថាអ្វីដែលហ៊ុនសែនថ្លែងអំណរអរគុណនោះដែលថាយើងការពារគណៈបក្សសង្គ្រោះជាតិអត់មែនទេព្រោះយើងឃើញប្រកាសអញ្ចឹងមែនសូមបីតែលោកហនណាំបូរ៉ាអគ្គរដ្ឋទូតតំណាងឲ្យគ្រូសាហ៊ុនសែនប្រចាំទីក្រុងចាការតាប្រទេសឥណ្ឌូនេស៊ីទៅឆាឆៅលោកជំទាវម៉ូសូហួរឲ្យប្តឹងអាជ្ញាធរឲ្យចាប់គេអត់ធ្វើតាមផងគេអត់ចាប់ផងដូច្នេះយើងឃើញថាមិនមែនមានន័យថាគេនិយាយដើម្បីការពារកិត្តិយសប្រទេសគេធ្វើតាមហ៊ុនសែនទេដូចជាប្រយុទ្ធច័ន្ទឧចាលើកឡើងទំនងថាមិនអោយចូលអានឹងជាការការពារមុខមាត់ការទូតគេភាសាអង់គ្លេសថា face saving រក្សាមុខមាត់របស់គេគេមិនបានធ្វើតាមហ៊ុនសែនទេរឿងទី1រឿងទី2ទេ in Malaysia គេព្យាយាមឃុំលោកជំទាវម៉ូសូហួរ20ម៉ោងដើម្បីឲ្យហ៊ុនសែនអោប្រសិនបើ Malaysia គេធ្វើតាមហ៊ុនសែនក្រោយពីគេលែងលោកជំទាវម៉ូសូហួរគេអត់អោយចូលប្រទេសគេទេគេដេញទៅប្រទេសផ្សេងបាត់ហើយក៏ប៉ុន្តែគេអោយលោកជំទាវមូសហួរចូលទៅប្រទេសម៉ាឡេស៊ីដដែលអេឡូតលោកជំទាវមូសហួរកំពុងតែប្រជុំ2ម៉ោងក្រោយនេះលោកជំទាវមូសហួរនឹងចេញពីការប្រជុំជាមួយនឹងមន្ត្រីរដ្ឋាភិបាលម៉ាឡេស៊ីឡើងមកកាន់ទូរទស្សន៍ព្រះទឹកដើម្បីបញ្ជាក់ជំហរថាផែនការរបស់យើងគឺនៅដដែលអត់ដូរទេលោកមនសារ៉ាត់ដូច្នេះហ៊ុនសែនអក្រិនតកុហកទេក្រិនតបោកប្រជាពលរដ្ឋទេឥឡូវយើងសូមចាប់អារម្មណ៍ជាមួយសម្ដីហ៊ុនសែនបន្តិចទៀតសិនមុននឹងយើងបន្តទៅធ្វើការជជែកនៅនីតិចុងក្រោយសូមជើញទស្សនៈបន្តិចសិនសិទ្ធដែលមិនទៅទទួលការគម្រាមកំហែងដោយការស្លាប់ឬក៏ទៅរបួសដោយសង្គ្រាមនោះទេចិនរ៉ានពូឥឡូវនេះយើងមើលឃើញថាលោកហ៊ុនសែនលើកតម្កើងថាប្រជាពលរដ្ឋមិនត្រូវរស់នៅក្នុងការគម្រាមកំហែងទេប្រជាពលរដ្ឋក៏មិនត្រូវរស់នៅហើយមានបញ្ហាស្លាប់របួសដោយសារត្រូវមានឬត្រូវគ្រប់នោះទេក៏ប៉ុន្តែយើងមើលឃើញឥឡូវនេះគន្រាមអោយចោះចូលសារភាពគន្រាមអោយធ្វើតាមអ្វីដែលហ៊ុនសែនចង់បានសូម្បីតែហូបនំបញ្ចុកផងមិនអោយគេហូបអានឹងជាសិទ្ធិណាអានឹងជាការគោរពសិទ្ធិណាលោកហ៊ុនសែនដូច្នេះហើយលោកហ៊ុនសែនបានលើកឡើងថាយើងមានសិទ្ធិរស់រានមានជីវិតមិនត្រូវមានការគន្រាមហែងលោកមួយសារ៉ាត់គ្រាន់តែគេលេង Facebook និងសៀ Facebook គន្រាមគេដែរការលើកឡើងរបស់ហ៊ុនសែនបាញ់មិញនេះគ្រាន់តែជាការអូសក្រឡាទេសូមអញ្ជើញលោកហ៊ុនសែនក៏ប្រើគ្រប់លទ្ធភាពដោយអ្វីដែលយើងតែងឮថ្នាក់ដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិបានលើកឡើងឬក៏ធ្វើជាសេចក្តីថ្លែងសារនានាជូនដល់ថ្នាក់ដឹកនាំរបស់យើងជូនដល់សកម្មជនរបស់យើងនិងជំរាបជូនដល់ប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសថាលោកហ៊ុនសែនប្រើមធ្យោបាយសរុបកម្លាំងសរុបនៅក្នុងពេលតែមួយដូច្នេះអ្វីដែលយើងឃើញលោកហ៊ុនសែនប្រើអស់ក្បាច់ហើយហើយលទ្ធភាពហើយនិងសមត្ថភាពហើយនិងកម្លាំងសរុបរបស់លោកហ៊ុនសែនគឺកងកម្លាំងនេះឯងហើយការប្រើកងកម្លាំងនៅពេលនេះយើងបានបែងចែកច្បាស់ណាស់ថាក្រុមណាដែលជាក្រុមដែលយើងហៅស្វាមីភក្តិជាមួយនឹងលោកហ៊ុនសែនពិតប្រាកដក៏ប៉ុន្តែនៅក្នុងចំនួនហ្នឹងគឺមានចំនួនតូចណាស់
ដែលនៅក្នុងកម្លាំងរួមរបស់អ្នកដែលការពារជាតិការពារផលប្រយោជន៍ការពារប្រជាពលរដ្ឋនិងការពារប្រទេសហ្នឹងគេបានយកច្បាស់ណាស់សូម្បីតែអ្នកដែលដើរស្ពីកំភ្លើងរាល់ថ្ងៃនៅជួរខ្សែទ្វារនគរនៅតែរអ៊ូរទាំប្រាប់បណ្ដាញរបស់យើងឲ្យថានៅពេលដែលមានហេតុការណ៍កើតឡើងអ្នកណាក៏ដោយដែលលើកកំភ្លើងពលករខ្មែរអ្នកណាក៏ដោយដែលលើកកំភ្លើងបាញ់ខ្មែរអ្នកនោះគឺមិនមែនជាខ្មែរទេគឺគេត្រូវកំចាត់ពួកហ្នឹងមុនអញ្ចឹងនៅក្នុងផ្ទៃក្នុងរបស់សមត្ថកិច្ចរបស់ជួរកងទ័ពហ្នឹងគឺគេបានត្រៀមហើយពីព្រោះពួកគេដោយកណាតែងតែនិយាយជាច្រើនដងមកហើយគេបាននិយាយនៅក្នុងជួរដែលខ្ញុំកណានិយាយនេះគឺមិនមែនមន្ត្រីរាជការកម្ពុជាមន្ត្រីថ្នាក់ដឹកនាំកម្ពុជារបស់កងកម្លាំងទេគឺទីនាយកទានឬក៏ពលទានទូទៅដែលគេមិនឃើញថាគេត្រូវការជីវភាពរស់នៅប្រសើរគេត្រូវការសេរីភាពគេត្រូវការភាពថ្លៃថ្នូរគេត្រូវការផ្ទះសម្បែងត្រូវការមានប្រាក់ខែសមរម្យត្រូវការឲ្យកូនបានរៀនបានសូត្រត្រូវការជីវភាពទូទៅដូចគ្នាដូច្នេះការរស់នៅជាខ្ញុំកញ្ចះនយោបាយឬក៏បំរើការពាររបស់ហ៊ុនសែនបច្ចុប្បន្ននេះគឺស្មើនឹងទេសកលនយោបាយឲ្យហ៊ុនសែនដូច្នេះគេត្រូវការការផ្លាស់ប្ដូរគេចាំតែមួយថាតើសង្គ្រោះជាតិចូលទៅថ្ងៃណាដើម្បីធ្វើការផ្លាស់ប្ដូរដូច្នេះរឿងទាំងអស់នេះមិនមែនតែកងកម្លាំងមិនមែនតែសមត្ថកិច្ចប៉ូលីសមិនមែនតែ PM មិនមែនតែវិជ្ជាជីវៈទេក៏ប៉ុន្តែពួកអាជីវករដែលមានធនធានអាជីវករដែលមានលោកមកឥឡូវដោយសារពីវេលាយើងរត់ទៅមុខយ៉ាងលឿនលោកមកសារ៉ាត់ពីវេលាយើងរត់ទៅមុខយ៉ាងលឿនសង្គ្រោះជាតិទៅថ្ងៃទី9អត់មានបាច់បាស់ទេលោកសំនឹងនេះកក់សម្បត្តិរួចហើយថាទៅថ្ងៃទី9ឲ្យដល់ឥឡូវនេះយើងមើលឃើញថាក្រៅពីលោកអ៊ុនសែនលើកដំកើងថាយើងត្រូវមានសិទ្ធិរស់នៅមិនត្រូវមានការគម្រាមហិញមិនត្រូវមានការអីក៏ប៉ុន្តែសម្ដីរបស់លោកអ៊ុនសែនដែលបាននិយាយទៅកាន់មន្ត្រីដែលបានចូលរួមនៅក្នុងវេទិកាដែលហ៊ុនសែនបានជជែកជាមួយនឹងក្រសួងផែនការនឹងគឺអំពីវនៀវឲ្យចុះចូលដើម្បីរួចខ្លួនដូច្នេះយើងមើលឃើញថាអ្វីដែលហ៊ុនសែនលើកឡើងវាផ្ទុយឥឡូវយើងស្ដាប់សំឡេងហ៊ុនសែនបន្តិចសិនមុននឹងយើងបន្តណាអ្នកណាគឺថាមានអ្នកទៅលាកខ្លួននៅភ្នំកវ៉ាញបញ្ញាបរតនាកែឲ្យជឿខ្លាំងណាស់អីមកលេងបនអំទូកមកកុំតែធ្វើសកម្មភាពគេអត់ធ្វើអីហើយទេព្រោះចំណុចបានដើរហួសពីអ្វីដែលជាសិទ្ធិបច្ចេកមតិរបស់នែឯងហើយចេញសារភាពហើយត្រង់មកចេញសារភាពច្រើនណាស់ក្នុងប្រវត្តិថ្ងៃនេះហើយបើមិនចេញទេតាមជាប់តាណាគឺចាប់យកតំណឹងតែម្ដងចាប់យកតំណឹងតែម្ដងហើយមិត្តភ័ក្ដិបរទេសត្រូវយល់អគុណលោកមកសរាត់លោកហ៊ុនសែនបានលើកឡើងពីរឿងសិទ្ធិប្រជាពលរដ្ឋរស់រៀនប៉ុន្តែឥឡូវលើកឡើងថាឲ្យចូលសារភាពឲ្យទឿនពីលមកហើយបើចូលសារភាពទឿនពីលគឺនឹងអនុគ្រោះទូសឲ្យអភ័យទូសឲ្យអត់មានទូសទឿនអីទេដូច្នេះអាទាំងអស់ហ្នឹងគឺបង្ហាញអំពីការភ័យខ្លាចហើយវាផ្ទុយពីសន្តិដែលចង់បានសុខសន្តិភាពតើសុខសន្តិភាពត្រូវរងការគំរាមកំហែងដោយអ្វីដែលយើងឃើញដោយអ្វីដែលយើងស្ដាប់ឮនេះទេហើយប្រមាថសពបែបយ៉ាងគ្រាន់តែប្រជាពលរដ្ឋបញ្ចេញមតិតាម Facebook នឹងចាត់ទុកថាជាការដើរហុសព្រំដែនដើរលើសព្រំដែនដូច្នេះលោកមុនចរ័តបើផែនការរបស់យើងគឺនៅដដែលហើយហ៊ុនសែនបង្ហាញការភ័យខ្លាចថាជាអ្នកចាញ់អ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនិងគណៈបកសង្គ្រោះជាតិមានរូបភាពជាអ្នកឈ្នះហើយនឹងមានអិទ្ធិពលជាអ្នកឈ្នះតើប្រជាពលរដ្ឋនៅក្នុងប្រទេសឥឡូវនេះគ្រាន់តែបង្ហាញការរងចាំឬក៏គូត្រៀមខ្លួនមកស្វាគមន៍លោកសំរងស៊ីចេញពីប៉ោយប៉ែតទៅសូមអញ្ជើញដោយសារជំហរអត់បានដូរទេគឺរៀបសារផ្លូវដដែលអរគុណលោកមេស្រាត់អញ្ជើញ
ចំណុចនឹងហើយដែលបើសិនជាលោកហ៊ុនសែនកំពុងតែអំពាវនាវឲ្យសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិដែលស្រឡាញ់អត្តមគតិរបស់ខ្លួនដែលការពារឆន្ទៈរបស់ប្រជាពលរដ្ឋដែលបានបោះឆ្នោតនិងគ្រប់គ្រងដល់គណៈបក្សសង្គ្រោះជាតិកាលពីឆ្នាំ2013 2017កន្លងមកនេះយើងនៅតែរក្សាឲ្យបានគង់វង្សដដែលដូច្នេះអ្នកដែលដើរហួសបន្ទាត់ពិតប្រាកដហ្នឹងគឺលោកហ៊ុនសែនវិញទេដែលបានដើរហួសបន្ទាត់ផលប្រយោជន៍ជាតិហើយលោកហ៊ុនសែនអត់បានការពារផលប្រយោជន៍ឲ្យជាតិលោកហ៊ុនសែនបានខបត់ប្រជាពលរដ្ឋឯងលោកហ៊ុនសែនបានកាត់ទឹកដីឲ្យគេលោកហ៊ុនសែនបានធ្វើទុកបុកម្នេញរំលោភដល់សិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋដែលមនុស្សជាងពាក់កណ្ដាលនគរនេះត្រូវបានលោកហ៊ុនសែនរំលោភដូច្នេះអ្វីដែលយើងទាមទារគឺសូមឲ្យលោកហ៊ុនសែនថយក្រោយមួយជំហានមកលោកហ៊ុនសែននៅមានពេលមុនថ្ងៃទី9វិច្ឆិកាលោកហ៊ុនសែននៅមានពេលប៉ុន្តែបើសិនជាលោកដើរហួសទៅហើយដល់ពេលវេលាដែលប្រជាពលរដ្ឋត្រូវលោកមិនត្រាត់ឯលោកពីនេះថាតើអ្នកណាអ្នកដើរហួសព្រំដែនលោកហ៊ុនសែនទាំងអស់ផ្លូវដែលអត់មានឱកាសដើម្បីនិយាយជាមួយនឹងពលរដ្ឋតទៅទៀតទេលោកហ៊ុនសែននឹងមានលោកមិនត្រាត់ដោយសារពេលវេលាយើងតិចឥឡូវចេះតើមកដល់ម៉ោងនេះអ្នកណាដើរហូសពន្ទឹតក្ហមហ៊ុនសែនដើរហូសពន្ទឹតក្ហមឬក៏ប្រជាពលរដ្ឋខ្មែរដើរលឺពន្ទឹតក្ហមសូមជឿញដោយខ្លីលោកហ៊ុនសែនខ្លួនឯងច្បាស់ណាលោកហ៊ុនសែនបានដើរហូសពន្ទឹតក្ហមដើម្បីបំភ្លេចបំផ្លាញជាតិខ្មែរលោកហ៊ុនសែនបានដើរហូសពន្ទឹតក្ហមក្នុងការសន្តិភាពពិតប្រាកដមួយនិងការបង្រួមជាតិពិតប្រាកដមួយសម្រាប់ប្រជាពលរដ្ឋខ្មែរលោកហ៊ុនសែនបានដើរហូសពន្ទឹតក្ហមដែលសុខចិត្តកាត់ដីខ្មែរឲ្យទៅបរទេសលក់ទ្រព្យសម្បត្តិជាតិឲ្យទៅបរទេសធ្វើឲ្យគ្រប់យ៉ាងដើម្បីបំផ្លាញខ្មែរលោកហ៊ុនសែនបានដើរហួសបន្ទាត់ក្ហមនឹងហើយដូច្នេះលោកហ៊ុនសែននៅមានពេលបើសិនជាលោកអនុញ្ញាតឲ្យសង្គ្រោះជាតិរស់ឡើងវិញឲ្យប្រជាពលរដ្ឋខ្មែរមានសិទ្ធិសេរីភាពក្នុងការចូលរួមក្នុងការធ្វើជីវភាពនយោបាយធម្មតាឡើងវិញអ្វីគ្រប់យ៉ាងដែលយើងកំពុងតែតតោសនេះលោកហ៊ុនសែនមានឱកាសនឹងខ្លាយទៅជាមនុស្សដែលគួរឲ្យកោតសរសើរដែលចេះយកឆក់យកឱកាសដើម្បីធានានៅ EBA ធានានៅសន្តិសុខធានានៅសន្តិភាពធានានៅអ្វីគ្រប់យ៉ាងទាំងអស់យើងគ្រាន់តែមកអង្គុយគ្នាក្នុងនាមលោកជាយើងហៅថាអិសរជននយោបាយរបស់ជាតិលោកមិនអាក្រក់ពេកទេលោកងាកបាត់ខោចក្រោយតែមួយជំហានមកនិយាយគ្នាមកប៉ុន្តែនិយាយនេះមិនមែនទៅរង្វល់លោកទេមានពេលវេលាបើលោកមិនថយយើងទៅមុខអានឹងរឿងមានតែប្របាត់ហ្នឹងឯងពីព្រោះកម្លាំងមហាជនអត់មានខ្វាយខ្វល់រឿងថាលោកហ៊ុនសែនថយឬមិនថយទេប៉ុន្តែមានពេលបើលោកមិនថយយើងទៅមុខអានឹងតែប៉ុណ្្នឹងទេគុណអរគុណលោកមួយស្រាប់ចំពោះពេលវេលានៃការចូលរួមធ្វើជាវាគ្មិនប្រចាំវេទិកាទូរទស្សន៍ព្រះអាទិត្យថ្ងៃនេះហើយយើងសូមបញ្ចប់ការផ្សាយប៉ុណ្ណេះវិលត្រឡប់មកជួបលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនទាំងអស់រយៈពេលកន្លះម៉ោងក្រោយមកយើងនឹងអញ្ជើញភ្ញៀវវាគ្មិនមួយរូបទៀតគឺលោកចន្ទាវមូសុរនឹងឡើងមកបកស្រាយអំពីផែនការកំណត់ជើងយន្តហោះរបស់លោកប្រធានសមរងស៊ីដែលបានកក់រួចហើយចុះនៅប្រទេសណាទីតាំងណាមុំប្រមាណនឹងបញ្ជាក់ដដែលតែនឹងមិនបង្ហាញសម្បត្តិយន្តហោះដូចពេលមុនទៀតទេក្រែងអាចមានបញ្ហាជាយថាហេតុចម្រើនពោសម្រាប់ពេលនេះសូមចម្រើនពោលាលោកមុញសរ៉ាត់ប៉ុណ្ណេះអរគុណជូនពោលោកសុខភាពល្អបានគាត់ fine from here គាត់ឯសំជម្រាបលោកបងប្អូនជាប្រធានអរផងហើយយើងជួបគ្នាថ្ងៃ9វិច្ឆិកាខាងមុខនេះណាអរគុណប្រិយមិត្តទូរទស្សនិកជនដែលបានតាមដានយកចិត្តទុកដាក់ទេសនាការផ្សាយបន្តផ្ទាល់បន្ថែមមករបស់ទូរទស្សន៍ព្រះអាទិត្យកម្ពុជាហើយសូមចម្រើនពរប្រិយមិត្តទាំងអស់ឲ្យបានជ្រាបថាព្រឹត្តិការណ៍9វិច្ឆិកានេះទូរទស្សន៍ព្រះអាទិត្យកម្ពុជាដាក់ពង្រាយសហការីមាននៅខេត្តស িম រៀបភ្នំពេញបាត់ដំបងប្រទាយមានជ័យ
បឹងកក់ហើយនឹងព្រំដែនមានផ្សារលុងគឿជាដើមយើងមានសហការីនៅធ្វើការគ្រប់ទីតាំងទាំងអស់ដើម្បីថតផ្ដិតយករូបភាពពីព្រឹត្តិការណ៍9វិច្ឆិកានេះគូលបំណងនៃការដាក់ពង្រាយសហការីទូរទស្សន៍ព្រះទឹកនៅគ្រប់ទីទាំងអស់ដើម្បីចាំថតយកព្រឹត្តិការណ៍ប្រសិនបើហ៊ុនសែនហ៊ានធ្វើអំពើហិង្សាប្រឡាយពូជសាសន៍ខ្លួនឯងបង្ហូរឈាមជនរួមជាតិខ្លួនឯងទូរទស្សន៍ព្រះទឹកនឹងដើរតួនាទីជាអ្នកប្រមូលឯកសារទាំងអស់ដើម្បីរៀបចំសំណុំរឿងទៅតាមកលៈទេសៈដែលចាំបាច់ហើយធានាថាគណៈបក្សសង្គ្រោះជាតិដែលមានទូរទស្សន៍ព្រះអាទិត្យជាបណ្ដុំនិងបណ្ដុលប្រមូលព័ត៌មាននិងប្រមូលទុកជូនគណៈបក្សដើម្បីបន្តផែនការបន្ទាប់ប្រសិនបើហ៊ុនសែនហ៊ានប្រើប្រាស់អំពើហិង្សាបង្ហូរឈាមប្រហែលជាវាសនារបស់លោកហ៊ុនសែននឹងត្រូវតុលាការអន្តរជាតិ ICC យកទៅកាត់ទោសចម្រិនពោះសម្រាប់ការទទួលបានព័ត៌មាននិងចែករំលែកព័ត៌មានល្អៗពីទូរទស្សន៍ព្រះអាទិត្យកម្ពុជាសូមលោកលោកស្រីប្រិយមិត្តទាំងអស់កុំភ្លេចចូលទៅកាន់ page ទូរទស្សន៍ព្រះអាទិត្យ www.facebook.com/cambodiasantv លោកលោកស្រីគាំទ្រទូរទស្សន៍ព្រះអាទិត្យនឹងបានព័ត៌មានថ្មីនិងទទួលបានចំណេះដឹងពិតអំពីបញ្ហាប្រទេសជាតិនិងសង្គមរបស់អស់លោកសម្រាប់ការផ្សាយនេះសូមបញ្ចប់តែប៉ុនេះខ្ញុំកណាថ្មភាពសូមនមស្ការលានិងចម្រើនពរលារាត្រីសួស្តី